You're watching EAC News. Thank you for joining us. The Cambodian Human Rights Committee is holding a press conference today on the subject of democracy and human rights during the Cambodian election held last month. The meeting will be led by the committee's chairman, Keo Remy, who is expected to speak on the election, along with national and international reactions to it. On the scene right now, we have EAC News reporter Anthony Ellis. Anthony, hello. Yeah, hi Christian, how are you? Doing well, thanks. Where are you at? What are you doing? That's good. Yeah, well basically we're at the Cambodian Human Rights Commission. We're just waiting for the chairman, Keo Remy, just to turn up and to discuss. And I think the discussion they'll be talking about will be about the human rights during the elections. I'm sure they'll mention about the press release, some of the embassies mentioned that they felt that it was unfair and not right, and I'm sure some of the things that they observed during the time. And I'm sure they'll mention for the 400 and odd observers that did turn up, who said it was fair and it was according to the law. So it'd be interesting to see what the Human Rights Committee have to say. Right. So about how many people are there? Is it a large crowd today? Well, we've got a lot of the news crew here, and there's probably about 20 or 30 other people watching on to see what the Cambodian Human Rights have to say and what their findings were. I mean, it's only 12 days ago that the elections were held, and they're coming up before their findings of the human rights. Hopefully they might talk about some of the things that they found with people who did the wrong thing, the ballots, and who showed their cross on their ballots on Facebook, and of course which is against the law. So maybe they'll be brought up. All right. So the UN did release a statement this week, basically saying they were going to be keeping an eye on Cambodia moving forward, especially with the transfer of power of the new Prime Minister. Sorry, Christian, we're going to cross over now because Keo Remy's just walked in the door, and we'll just listen to what they have to say. All right, thank you. So we will switch it over to Chairman of the Cambodian Human Rights Committee, Keo Remy, who will be giving a press conference today on the subject of the 2023 national election. So you see now sitting down, that is Keo Remy, who is the chairman of the Cambodian Human Rights Commission. Haven't been given details on the purpose of today's meeting. However, we are expected to hear some things about human rights related to the Cambodian election held on July 23rd. The UN released a press release this week stating that the election was not held in an open and democratic atmosphere. They said that they will be bringing the 2022 commune elections and this year's national elections into international focus when it conducts its review later this year. In 1991, Cambodia signed the Paris Peace Agreement, in which they promised to work towards a multi-party democracy, holding their first elections in 1993. In the 30 years since the signing, UN experts say that the country still faces a major obstacle when it comes to protecting human rights and upholding democratic principles. Cambodia កន្លងថ្មីនេះកម្ពុជាធ្លាប់បានឆ្លងកាត់មហាសោកនាដកម្មសង្គ្រាមស៊ីវិលរ៉ាំរ៉ៃឆ្លងកាត់របបបល្ល័យពូជសាសន៍ខ្មែរក្រហមឆ្លងកាត់ប្រទេសមួយដែលមានរដ្ឋបាលពីរប្រទេសមួយដែលមានរដ្ឋបាលពីរមានកម្លាំងយោធាពីរក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រី នៅក្នុងគ្រិស្តសករាជ 1998 លោកបាននាំមកនៅការបង្រួបបង្រួមទឹកដីទាំងមូលបច្ចុប្បន្នកម្ពុជា
ជាកោះសន្តិភាពនេះជាគុណសម្បត្តិមហាធំធេងដែលសម្ដេចដេជោនាយករដ្ឋមន្ត្រីបានបន្សល់ទុកឲ្យប្រជាជននិងប្រទេសជាតិទាំងមូលខ្ញុំសូមជម្រាបជូនថានៅពេលដែលយើងកំពុងតែអង្គុយជាមួយគ្នាសុខស្រួលនៅពេលនេះយើងបានធ្វើការស្រាវជ្រាវមាន32ប្រទេសមាន32ប្រទេសកំពុងតែស្ថិតនៅក្នុងភាពវឹកវរសង្គ្រាមរ៉ាំរ៉ៃចង់និយាយថា32ប្រទេសគឺកំពុងតែស្ថិតនៅក្នុងសង្គ្រាមស៊ីវិលស្ថិតនៅក្នុងសង្គ្រាមស៊ីវិលក្នុងនោះខ្ញុំសូមលើកយកប្រទេសមួយចំនួននៅក្នុងទ្វីបអាហ្វ្រិកដែលគេហៅថា failed state ជាប្រទេសដែលឆ្លងកាត់សង្គ្រាមស៊ីវិលរ៉ាំរ៉ៃហើយងើបអត់រួចងើបមិនរួចពីភាពក្រីក្រប្រទេសទាំងនោះងើបអត់រួចពីភាពក្រីក្រទេនៅតែបន្តវិលទៅវិលមកដោយការធ្វើរដ្ឋប្រហារផ្ដួលរំលំរបបមួយនាំមេដឹកនាំមួយទៀតទៅបញ្ជូនទៅតុលាការក្រុមមួយទៀតមិនសុខចិត្តបះបោររដ្ឋប្រហារផ្ដួលរំលំរបបមួយនឹងទៀតនាំមេដឹកនាំមួយនឹងទៀតបញ្ជូនទៅតុលាការតទៀតកាលណានិយាយពីសង្គ្រាមយើងអាចទាំងអស់គ្នាដឹងថាគ្មានទេសិទ្ធិមនុស្សកុំនិយាយរឿងសិទ្ធិមនុស្សកាលណានិយាយពីសង្គ្រាមអត់មាននិយាយរឿងច្បាប់ទម្លាប់អីតទៀតទេគឺនិយាយពីអំណាចចុងកំភ្លើងអញ្ចឹងជំរាបជូនបងប្អូនថាប្រទេសនៅតំបន់អាហ្វ្រិកមួយចំនួនជាប្រទេសមួយដែលងើបមិនរួចពីភាពក្រីក្រនាំទុកសោកដល់ប្រជាពលរដ្ឋរបស់ខ្លួនទុកវេទនាកំពុងដង្ហោយហៅរកជំនួយមនុស្សធម៌ខ្ញុំសូមជម្រាបជូនថាអ្វីដែលប្រទេសទាំងនោះនៅតែវិលវល់នៅក្នុងភ្នក់ភ្លើងសង្គ្រាមគឺដោយសារតែគាត់ទទួលឥទ្ធិពលនៃការជ្រៀតជ្រែកពីមជ្ឈដ្ឋានខាងក្រៅដោយអំណាចដណ្ដើមអំណាចផងទទួលឥទ្ធិពលពីការជ្រៀតជ្រែកនៃមជ្ឈដ្ឋានខាងក្រៅផងម្ល៉េះហើយរកទីបំផុតគ្មានទេខ្ញុំចង់និយាយថាហេតុអីបានខ្ញុំលើកពីប្រទេសមួយចំនួនដែលសង្គ្រាមហើយជាពិសេសនៅក្នុងតំបន់អាហ្វ្រិកថាឆ្លងកាត់ត្រឹមតែសង្គ្រាមស៊ីវិលសោះងើបអត់រួចផុតពីដៃណែភាពក្រីក្រខ្ញុំចង់ប្រៀបធៀបជាមួយកម្ពុជាឆ្លងកាត់សង្គ្រាមស៊ីវិលដូចគ្នារ៉ាំរ៉ៃជាងគាត់ផងខ្ញុំសូមអត់លើកលំអិតពីព្រោះអាចប៉ះពាល់បណ្ដាប្រទេសខ្លះទៀតយើងនឹងបន្តឲ្យមានទំនាក់ទំនងការទូតឲ្យល្អជាមួយគ្នាក៏តែអ្វីដែលកម្ពុជារងគ្រោះគឺធ្ងន់ធ្ងរណាស់អញ្ចឹងខ្ញុំសូមជម្រាបជូនថាយើងឆ្លងកាត់សង្គ្រាមស៊ីវិលដូចគ្នាឆ្លងកាត់លើសគាត់ទៅទៀតគឺរបបបល្ល័យពូជសាសន៍នេះសូមបងប្អូនកូនក្មួយជនរួមជាតិទាំងអស់នាំគ្នាអង្គុយគិតហើយមិនមែនជារឿងប្រឌិតទេណាដែលប្រទេសទាំងអស់នៅក្នុងពិភពលោកមិនដែលជួបប្រទះក្នុងរបបបល្ល័យពូជសាសន៍ដូចយើងទេពីព្រោះរបបយើងនេះរបបបល្ល័យពូជសាសន៍ជារបបចម្លែកមួយដែលសម្លាប់ជាតិសាសន៍ខ្លួនឯងហើយជារបបមួយដែល target ពិតប្រាកដមក target គឺគាត់ផ្ដោតទៅលើអ្នកចេះដឹងចាប់ផ្ដើមគឺថាឥឡូវយើងចាប់ផ្ដើមនិយាយពី75ខ្លីតាមពិតបើសិនតែត្រូវការលម្អិតប្រើពេលវេលាយូរក្នុងឆ្នាំ1975ចាប់ផ្ដើមភ្លាមជំលះចេញពីទីក្រុងភ្នំពេញកម្មសិទ្ធិឯកជនគឺត្រូវបានបំបត្តិកុំនិយាយរឿងចលនាទ្របអចលនទ្របស្អីក៏ដោយគឺអត់មានទេចលះចេញពីភ្នំពេញទៅតែខ្លួនទៅទេអត់មានអីយកទៅតាមទាំងអស់លុយអត់ចាយប្រសងចាប់សឹកបាញ់សម្លាប់តាមផ្លូវហើយខ្ញុំជម្រាបជូនថាកុំនិយាយរឿងសិទ្ធិមនុស្សបាញ់សម្លាប់តាមផ្លូវពេលខ្លះផ្លោងគ្រាប់មកចឹងខ្ចាត់ខ្ចាយចលាចលរត់ជន់គ្នាពេលខ្លះយើងធ្វើដំណើរចលះចេញពីភ្នំពេញខ្ញុំចលះទៅតាមផ្លូវព្រែកក្តាមឃើញមានកូនក្មេងតូចអង្គុយយំស្រែកមិនដឹងជាឪពុកនៅណាម្ដាយនៅណាអានេះជាទស្សនវិជ្ជាសោកនាដកម្មមួយយើងត្រូវជម្រាបជូនថាចលះចេញមកគឺអត់មានកម្មសិទ្ធិឯកជនទេមួយទៀតការផ្ដោតការសម្លាប់ផងគាត់គឺគាត់សម្លាប់អ្នកចេះដឹងសម្លាប់អិសរាជជនអ្នកនយោបាយមន្ត្រីរាជការបញ្ញវន្តគ្រូបង្រៀនពេទ្យសំបីអង្គតាមយាយតាស្អីក៏ដោយនៅស្អីហ្នឹងគឺកុំថាឡើយដុកទ័រគឺទៅអ្នកចេះអសរត្រង់បន្តិចតួចត្រង់នេះក៏សម្លាប់ដែរ
និស្សិតសិស្សសម្រាប់យើងគិតមើលត្រង់ណាអ្នកចម្រៀងដែលច្រៀងកំដរឲ្យពួកនឹងស្ដាប់ក៏យកគ្នាទៅសម្លាប់យើង imagine ថាជារបបមួយដែលបោះសម្មាតអស់ហ្មងខ្ទេចខ្ទីអស់ហើយកុំនិយាយរឿងសាសនាគ្មានគ្រឹះសាសនាគ្មានអ៊ីស្លាមសាសនាគ្មានពុទ្ធសាសនាទេវត្តអារាមគឺយកជាទីកន្លែងឃុំឃាំងសម្លាប់មនុស្សក្នុងឆ្នាំ1977ខ្ញុំនៅក្នុងវត្តឯកភ្នំគឺជាទីកន្លែងមួយសម្លាប់មនុស្សហើយអញ្ចឹងគ្មានជឿលើស្អីអាណារូបព្រះរូបអីទេពួកហ្នឹងគឺយកមកធ្វើទរណកម្មពេលយប់ឡើងឮនឹងហើយស្រែកឈឺផ្សាវេទនានៃការធ្វើទរណកម្មអញ្ចឹងខ្ញុំត្រូវជម្រាបជូនថាពេលដែលរំដោះ79យើងសម័យមើលថាតើអ្នកដែលបកែខ្ញុំចង់ឲ្យបងប្អូនអ្នកដែលបកែរិះគន់ហ្នឹងឲ្យលោកគិតមើលកុំចេះតែនិយាយឲ្យបាននិយាយកុំចេះតែបកែហើយដាក់អារម្មណ៍អ្នកនិយាយខ្លះហ្នឹងអត់បានឆ្លងកាត់ទេប្រទេសមួយដែលយើងត្រូវការកសាងប្រទេសត្រូវការធនធានមនុស្សហើយចុះបើអត់ធនធានមនុស្សកសាងរបៀបម៉េចនេះជាចំណុចមួយដែលយើងនាំគ្នាអង្គុយគិតថាតើសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអិសរាជជនជាន់ខ្ពស់របស់គណៈបព្វជិជនលោកមានការលំបាកយ៉ាងម៉េចក្នុងការកសាងមនុស្សឧទាហរណ៍ជាក់ស្ដែងខ្ញុំទៅសើក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាគាត់ចេះនឹកឃើញគាត់ប្រើចលនាអក្ខរកម្មអ្នកចេះច្រើនបង្រៀនអ្នកចេះតិចបង្រៀនអ្នកមិនចេះនៅក្នុងឆ្នាំ1982ខ្ញុំជាក្មេងជំទង់មួយអាយុ 5-10 ឆ្នាំត្រូវបានដឹកនាំមនុស្ស3នាក់ទៅបង្រៀនអក្ខរកម្មនៅភូមិពង្រោឃុំបន្ទាយនាងស្រុកមង្គលបុរីសុំទោសនៅពេលនោះអត់ទាន់មានខេត្តបន្ទាយមានជ័យទេក្នុងខេត្តបាត់ដំបងឡើយទេអញ្ចឹងខ្ញុំទៅបរៀនជាប់10ថ្ងៃនៅទីនោះហើយយើងសម័យទៀតមើលថា high school ដែលហៅថាវិទ្យាល័យរំដោះចេញពី79មក high school មានតែមួយគត់សាលានេតយ៉ងសូម្បីតែខេត្តពោធិ៍សាត់ខេត្តសៀមរាបអត់មានវិទ្យាល័យទេក្នុងសៀមរាបពោធិ៍សាត់មករៀននៅបាត់ដំបងអញ្ចឹងសាលានេតយ៉ងវិទ្យាល័យនេតយ៉ងហ្នឹងជាសាលាកម្រិតសិក្សាទី3ភូមិភាគបាត់ដំបងទទួលចំណុះគឺឲ្យ3ខេត្តនៅពេលនោះហើយយើងសម័យមើលថាតើត្រូវរកគ្រូយ៉ាងម៉េចពេទ្យវេទនាបើនិយាយពីពេទ្យវិញបាត់ដំបងជាខេត្តមួយក្រាន់បាយជាងគេហើយមន្ទីរពេទ្យធំបាត់ដំបងមន្ទីរពេទ្យបង្អែកជប៉ុនស្រុកមង្គលបុរីក៏ប៉ុន្តែសូមជម្រាបជូនថាផ្លូវដល់កហើយផ្លូវនិយាយពីល្អលជន់អញ្ចឹងក្លុកលិចបឹងទឹកឆ្លងកាត់ទឹកប្រជាជននៅដាច់ស្រយាលស្ត្រីមានផ្ទៃពោះឆ្លងទន្លេត្រូវមកកើតនៅមន្ទីរពេទ្យជប៉ុនស្រុកមង្គលបុរីគេស្នែងមកពីកុយម៉ែងពីរហាត់ទឹកពីអីនោះសែងមកជួនកាលដាច់ខ្យល់តាមផ្លូវអញ្ចឹងខ្ញុំចង់ជម្រាបជូនថាមានការលំបាកទុក្ខសោកវេទនានៅក្នុងកម្រិតមួយដែលឆ្លងកាត់សង្គ្រាមស៊ីវិលផងរបបសរសៃប្រសាទដែលសម្លាប់ជាតិសាសន៍ខ្លួនឯងផងក៏ប៉ុន្តែគាត់ដឹកនាំពីបាតដៃទៅទេដែលជំរុញឲ្យកម្ពុជាឆ្លងកាត់ផុតពីភាពក្រីក្របានគឺឥឡូវយើងឃើញកម្ពុជាមិនត្រឹមតែកាត់បន្ថយភាពក្រីក្រ 100% ក្រោយ79យើងអាចនិយាយបានថាក្នុងឆ្នាំ1979មែនទែនមិនជាប្រទេសក្រីក្រទៀតនៅក្រោមបន្ទាត់ភាពក្រីក្រពីព្រោះនៅក្នុងឆ្នាំ98 99កាលនោះខ្ញុំនៅជាតំណាងរាស្ត្រខ្ញុំដឹងទិន្នន័យច្បាស់ប្រជាជនខ្មែរកាលនោះរកបានមួយថ្ងៃ 2000 រៀលបើគិតជាដុល្លារវាក្រោម$1
បើរកក្នុងមួយថ្ងៃក្រោម$1គេចាត់ទុកជាប្រទេសក្រោមបន្តភាពក្រីក្រអញ្ចឹងយើងអាចនិយាយពី79មកក្រ100%រហូតដល់មកឆ្នាំ98 9អី9 2000នេះក៏នៅវេទនាដែរក្នុងអាណត្តិទី2នេះវេទនាខ្ញុំចង់ជម្រាបជូនថាត្រង់ថាផ្លូវទៅសហសវត្សឆ្នាំ2000ការខ្ញុំនៅតាណារៀធ្វើដំណើរពីសៀមរាបទៅពីភ្នំពេញទៅសៀមរាបនិយាយពីផ្លូវក្លុកឡានធំក្លុកធំឡានតូចអាចចូលទៅចតសង្ងំនៅក្នុងនឹងបានអញ្ចឹងយើងអាចនិយាយបានថាភាពវេទនានោះប្រើពេលវេលាឲ្យយើងគិតមើលប្រាក់ខែមន្ត្រីរាជការនៅពេលនោះទៀបប្រាក់ខែមន្ត្រីរាជការនៅពេលនោះទៀបហើយបើកមិនមែនមួយខែបើកម្ដងទេណា3 4ខែបើកម្ដងរ៉ាប៉ែក៏តែឥឡូវមួយខែបើក2ដងកន្លះខែបើកម្ដងកន្លះខែបើកម្ដងហើយអ្វីដែលតកតងទិន្នន័យនៃស្ត្រីមេដានិងទារកអត្រានៃការស្លាប់របស់មេដានិងទារកកាលពីអតីតកាលកម្រិតខ្ពស់ក៏ប៉ុន្តែឥឡូវនឹងភាគរយអត្រាគឺទាបមែនទែនមកជាក់ស្ដែងយើងឃើញសម្ដេចតេជោលោកយកចិត្តទុកដាក់ទៅលើស្ត្រីមានផ្ទៃពោះពិនិត្យមើលសុខភាពរហូតដល់មានទារកអាយុ2ឆ្នាំមានការឧបត្ថម្ភពិនិត្យមើលសុខភាពមុនក្នុងដំណាក់កាលនៃការសម្រាលនិងក្រោយសម្រាលអាយុ2ឆ្នាំយើងទាំងអស់គ្នាជាគិតថាអូខេអាការដែលជួយអញ្ចឹងល្អហើយកុំតែយើងគិតពីផលចំណេញពិនិត្យមើលស្ត្រីពិនិត្យសុខភាពស្ត្រីដែលមានផ្ទៃពោះគឺល្អណាស់រក្សាសុខភាពម្ដាយផងដើម្បីដឹងសុខភាពទារកផងសុខភាពទារកនៅក្នុងផ្ទៃនោះផងអញ្ចឹងផលិតធនធានមនុស្សវាចេញមកវាអត់មានបញ្ហាជំងឺជាប់ក្នុងខ្លួនហើយក៏អាចគេចផុតពីការស្លាប់របស់ម្ដាយដែរពីព្រោះការពិនិត្យមើលយើងអាចដឹងហើយពេទ្យគេមើលមកក្នុងរយៈពេលប្រហែលខែប្រហែលនេះហ្នឹងវាដល់ពេលណាដែលកូនត្រូវវិលក្បាលចុះមកក្រោមអញ្ចឹងគេពិនិត្យមើលសុខភាពនេះជាដំណើរការមួយថែអាសានៅសុខភាពមេដានិងទារកខ្ញុំធាក់ថយត្រឡប់មកវិញតាក់ទងរឿងការកសាងប្រទេសមួយដែលគ្មានធនធានមនុស្សនេះយើងទាំងអស់គ្នាដឹងថាដើម្បីអភិវឌ្ឍប្រទេសត្រូវការធនធានមនុស្សនេះបើគិតពីការរៀនសូត្រពីថ្នាក់ក្រោមរហូតមកដល់ថ្នាក់បញ្ញាបត្រ Master Degree PhD ក៏ចំណាយពេលក្នុងរយៈពេលមិនតិចម្ដុំថា27 28ឆ្នាំថា30ឆ្នាំចុះទាំងដកប័ណ្ណពិសោធន៍អីខ្លះ30ឆ្នាំក៏ប៉ុន្តែក្នុងរយៈពេលយើងពិនិត្យមើលក្នុងរយៈពេលខ្លីសម្ដេចតេជោលោកបានបង្រួមទឹកដីទាំងមូលអភិវឌ្ឍប្រទេសជាតិនៅក្នុងគេហៅថាសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌នេះមានការចាប់អារម្មណ៍ខ្លាំងមានការចាប់អារម្មណ៍មានការរីកហក់ខ្ពស់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះខ្ញុំចង់និយាយថាសេដ្ឋកិច្ចរីកចម្រើនកម្ពុជាធ្លាប់តែនិយាយរឿងកីឡាចុះធ្លាប់តែស្ពាយសូនទៅប្រកួតជាមួយគេក៏ប៉ុន្តែឥឡូវយើងមានឈ្នះគេធ្លាប់បញ្ជូនកីឡាទៅឲ្យគេវាយឥឡូវទៅវាយគេវិញមិននិយាយលេងទេរឿងបាល់ទាត់ខ្ញុំឡើងស៊ាំពីអតីតកាលអ្នកណាមកនិយាយមួយខ្ញុំមិនដែររំភើបទេតើអូទៅប្រកួតណាខ្ញុំថាចាញ់ទៀតហើយតើណាທາງត្រឡប់មកវិញខ្ញុំថាប្រហែលសូនណាហើយសូនហ្នឹងខ្ញុំមិនមែនថាយើងនឹងបានមកគ្រាប់ទេយើងសូនហើយខ្ញុំចង់ដឹងថាសូនប្រហែលទៀតហ្នឹងហើយសូនហ្នឹងល្មមថាស្ពាយម្ដងមកកត្រកវិលមុខថាងាកចាញ់ហ្មងគេសុទ្ធចូលរហូតក៏តែឥឡូវអត់ទេចូល semi final ចូលស្អីមានការភ្ញាក់ផ្អើលក្បាច់គុណធ្លាប់ទៅដល់ឲ្យគេវាយទួកដោយបាវសាក់ចឹងឥឡូវយើងទៅវាយគេវិញក្នុងផ្នែកកីឡានេះជាចលនាមួយសំខាន់ណាស់បើគ្មានសន្តិភាពសេរីភាពទេគ្មានប្រើពេលវេលាក្នុងការបណ្ដុះពីក្មេងមកទេកាយសម្បទាកីឡាมันអាចយើងហាត់ក្នុងរយៈពេលខ្លីទៅយកឈ្នះគេបានទេកីឡាមិនមែនទៅរៀនទៅហាត់មករយៈពេលដល់3 4ឆ្នាំហើយតាំងកតេមិនមែនទេគេវាយខ្ចប់ហើយហាត់តពីក្មេងអ
ចឹងត្រង់តែខ្ញុំជម្រាបជូនថាតកតងទៅនឹងការវិវត្តមួយចំនួនដែលយើងមានមោទនភាពឥឡូវយើងនិយាយពីតកតងរឿងទោសប្រហារជីវិតប្រទេសមួយចំនួននៅក្នុងអាស៊ានច្បាប់ផងគេតាំងរឹងណាប្រព្រឹត្តខុសគ្រឿងញៀនក្នុងចំនួនណាមួយដែលខុសច្បាប់ផងគាត់ប្រហារជីវិតអំពើពុករលួយនៅក្នុងកម្រិតណាមួយប្រហារជីវិតក៏ប៉ុន្តែកម្ពុជាជាភ័ព្វសំណាងប្រទេសមានភ័ព្វសំណាងក្នុងរដ្ឋធម្មនុញ្ញយើងទោសប្រហារជីវិតគឺអត់មានទេនេះជាការធានានៅសិទ្ធិរស់រានមានជីវិតមួយទៀតក្រៅពីការយកចិត្តទុកដាក់ខ្ពស់របស់សម្ដេចតេជោទៅលើជីវិតរបស់ប្រជាពលរដ្ឋគឺមានច្បាប់រដ្ឋធម្មនុញ្ញយើងមួយទៀតដែលខ្មែរគ្រប់ភាគីទាំងអស់ស្រុះស្រួលគ្នារៀបចំរដ្ឋធម្មនុញ្ញថ្មីហើយបោះឆ្នោតនៅក្នុងសម័យកាលឆ្នាំ93នេះសូមអរគុណដល់សហគមន៍អន្តរជាតិដែលលោកបានជួយក្នុងការឲ្យខ្មែរបញ្ចប់នៅសង្គ្រាមស៊ីវិលស្រុះស្រួលគ្នារៀបចំច្បាប់រដ្ឋធម្មនុញ្ញប្រជាជាណាចក្រថ្មីភ្លេងជាតិទង់ជាតិយាងព្រះមហាក្សត្រក៏ប៉ុន្តែជំរាបជូនត្រឡប់មក highlight សារជាថ្មីនៅពេលក្រោយការបោះឆ្នោតហើយទឹកដីខ្មែរទាំងមូលមិនទាន់បានការឯកភាពបង្រួបបង្រួមទឹកដីនៅឡើយទេអញ្ចឹងវាតតែនយោបាយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីគេហៅថានយោបាយឈ្នះឈ្នះបានអាចប្ររួបប្ររួមទាំងខ្មែរក្រហមជាមួយយើងឥឡូវនេះយើងចង់ធ្វើដំណើរទៅណាក៏បានចំណុចនេះក៏ជាសារៈសំខាន់មួយដែរបងប្អូនយើងខ្លះកុំនិយាយថាអាហ្នឹងជារបៀបការងារស្រួលអស់លោកអត់មានការគិតស៊ីជម្រៅហើយការបដូរនៅអាយុជីវិតលះបង់សម្រាប់ការប្ររួបប្ររួមជាតិប្ររួបប្ររួមទឹកដីបានទេខ្មែរក្រហមអត់មានមកនិយាយគ្នាស្ដាប់ទេពីព្រោះនៅក្នុង